អូខេអញ្ចឹងវីដេអូនេះគឺខ្ញុំប្រាប់ធីបងាយងាយទាំង10ក្នុងការប្រើប្រាស់ Maltrack នៅលើ Huawei Mate 5 Pro ដើម្បី GPing ចំណុចទី1អញ្ចឹងសម្រាប់បងចង់ចុចលើ App ណាមួយគឺគាត់អាចប្រើមេដៃមួយដើម្បីថាច់លើវាមិនចកត់ទេវិញគាត់ចុចប៉ះវាថាថាលើ Maltrack ហ្នឹងវាអាចចូលនឹងបានហើយចំណុចទី2ក្នុងករណីបងចង់ទាញ App បដូរទីតាំង App ពីកន្លែងមួយទៅកន្លែងមួយបងអាចចកត់លើវាអាចជាប់យើងអាចអូសបានអញ្ចឹងយើងប្រើប្រាស់មេដៃមួយដូចគ្នាចំណុចទី3ផងកណៃបងចង់បាន display គៀនគៀននេះ display menu គឺគាត់អាចប្រើមេដៃមួយចុចវាជាប់ហើយអូសមកអញ្ចឹងវាលោតមកអញ្ចឹងបងអាច select យក app ណាមួយដែលបងត្រូវការឬមួយក៏បងប្រើមេដៃពីរក៏បានគាត់អាចមិនសកត់ទេយើងគ្រាន់ណាអូវាថាថាមកហើយហូរឲ្យជាប់អូខេចុះចេញមកដូចគ្នាចំណុចទី4ការ scroll គាត់ប្រើមេដៃពីរដូចគ្នាយើងអូសលើ matrix ណាគឺដើម្បី scroll ចំណុចទី5ដើម្បី swipe ពីឆ្វេងមកស្ដាំគឺគាត់អាចប្រើមេដៃពីរដូចគ្នាយើងអូសពេញទៅយើងអាចអូសពីឆ្វេងមកស្ដាំបានចំណុចទី6ក្នុងករណីបងចង់ zoom in zoom out រូបហ្នឹងបាក់លេខលើរូបហ្នឹងហើយគាត់ប្រើមេដៃពីរដូចគ្នាយើងទាញ zoom out zoom in ហ៎យើងអាច zoom in zoom out បានអញ្ចឹងក្នុងករណីបងចង់ rotate ចុចទី7ដើម្បីចង់ rotate ប្រើមេដៃពីរដូចគ្នាគាត់អាច rotate ពីរបានហ៎គឺដើម្បី rotate ចុចទី8ប្រើមេដៃ3នៅលើម៉ៅtrack ហ្នឹងគឺយើងអូសឡើងលើទៅគឺយើងមក home screen វិញចំណុចទី9ដើម្បីចូលទៅកាន់ការងារដែលយើងឬក៏ app ដែលយើងធ្លាប់បើកពីមុនយើងចុចលើម្រាមដៃ3ដូចគ្នាព្រមម្រាមដៃ3ដូចគ្នាអូវាឲ្យជាប់យើងដឹងថា app ណាខ្លះដែលយើងធ្លាប់បើកពីមុនបានចំណុចទី10ចំណុចចុងក្រោយការប្រើប្រាស់ម្រាមដៃ3ដូចគ្នាយើងអូសលើ matrix មកស្ដាំទៅដើម្បីចូលការងារដែលយើងបើកពីមុនយើងគាត់អូសយើងទៅខ្ញុំចូលការងារចាស់ចាស់បានហើយអូខេអរគុណអញ្ចឹងវីដេអូថ្ងៃនេះគឺមានប៉ុណ្្នឹងទេអូមានមួយទៀតនឹងល្អមួយទៀតចង់ជំរាបថា Huawei Mate 5 Pro ចូលស្តុកហើយប៉ុន្តែតតបានចូលស្តុកជ្រូក4គឺការឆែកអស់3គ្រាប់ហើយអូខេអញ្ចឹងថ្ងៃឥឡូវសល់ប៉ុណ្្នឹងទេជឿសម្រាប់បងប្អូនដែលគាត់មានតម្រូវការទៅលើ Huawei Mate 5 Pro ដើម្បីជិះទីនេះមានក្នុងស្តុកស្រាប់គឺពួកខ្ញុំតេតងមួយកម្មវិធី WPS Word Excel PowerPoint នោះគឺមានការ free license ប៉ុន្តែនេះវាជាប្រភេទប្រើ Wi-Fi ទេព្រោះក្នុងករណីបងចង់ប្រើ SIM គាត់អាចប្រើគាត់អាចជ្រើសយក 11.5 ឬក៏ 13. Mate Air បានមួយកាដូគឺបានទាំងអស់បានទាំងបិចម៉ៅ keyboard ហើយកាតាបកាបូបសំទោសជាកាបូបចា៎ប៉ុន្តែមកជើងនេះគឺជាពាក់ទៀតហើយមកដែរគ្រប់ទេអូខេចេះសម្រាប់ពមមានអត់ក៏អាចឆាតចូលក្នុងផេកបងផ្លេចទៅតាម Telegram បានអរគុណសម្រាប់ទីតាំងហាមវងខ្លីគាត់អាចមើលវីដេអូនេះបានបងមានផ្សេងផ្សេងគាត់អាចចុចលើ link នេះហើយវានឹងនាំទៅ link ផ្សេងផ្សេងទៀតដូចជា Telegram Facebook Page បងអាចចុចលើ link ណាមួយដើម្បីតំណាងខាងពួកខ្ញុំវិញហើយសម្រាប់វីដេអូផ្សេងផ្សេងបងជួយ subscribe លើ YouTube របស់វងខ្លីផងអរគុណ